ឥឡូវត្រឡប់ទៅកម្ពុជាខ្ញុំស្អប់ហ៊ុនសែនទេអត់ស្រឡាញ់ហ៊ុនសែនទេ yes គ្រប់គ្រងហ៊ុនសែនទេ yes ហើយចុះមិនក៏រិះគន់មែនរិះគន់មកពីល្ងើចេះតែចូលពេកឲ្យកូនកុំខ្លាញ់បៃនេះហ៊ុនម៉ាណីនោះខ្លាញ់បៃនេះខ្មែរតិចទីអស់ហើយហ៊ុនម៉ាណែតហ្នឹងឲ្យឡើងនាយករដ្ឋមន្ត្រីអត់ឲ្យអំណាចគ្នាហើយមន្ត្រីនៅខាងក្រៅហ្នឹងពុកលួយអត់ដកចាញ់ហើយទីប្រឹក្សាយកពួកចៅមកធ្វើទីប្រឹក្សារិះគន់ហ្នឹងអញ្ចឹងទេសួរថាស្អប់ហ៊ុនសែនអត់មានស្អប់ស្រឡាញ់ហ៊ុនសែនទេ yes គ្រប់គ្រងហ៊ុនសែនទេ yes ចង់ឲ្យគាត់កាន់អំណាចអត់បញ្ហាទេចុះហ៊ុនសែនផ្ដាច់ការល្មមទៅបានហើយខ្ញុំមានទៅឲ្យខ្ញុំហើយចុះនយោបាយការបរទេសតាក់ទងចិនបានប៉ុន្តែកុំឆ្លើយដាក់អាមេរិកខ្លាំងទប់ទល់ទៅរស់ទាំងអស់គ្នាទៅហើយចុះរឿងយួនក៏រៀនរស់ជាមួយដែរព្រោះកម្ពុជាវានៅអញ្ចឹងទៅហើយចុះរឿងដំណើរទៅមកអីសហរដ្ឋអាមេរិកគួរណាស់តែវាធូរខ្ញុំមានទៅអីណាតស៊ូលទ្ធិប្រជាធិបតេយ្យអីបោះឆ្នោតសេរីនិងយុត្តិធម៌អីខ្ញុំមាននិយាយរឿងហ្នឹងណាខ្ញុំនិយាយអញ្ចឹងតើហើយខ្ញុំនិយាយត្រង់មិនមែនដូចអបកាចសំរងស៊ីនិយាយតែមាត់ហើយប្រមូលស្រោមសបត់អីណាខ្ញុំអត់មាននិយាយណាខ្ញុំអត់មាននិយាយរឿងផ្ដួលរំលំរបបតកូលហ៊ុនហ្នឹងអាណាមកនិយាយខ្ញុំដេញចាញ់ពីព្រោះខ្ញុំអត់ចង់ឲ្យសង្គ្រាមកើតឡើងនៅស្រុកខ្មែរហើយខ្ញុំដឹងកញ្ញាំដៃយួនហ្នឹងវាច្បាស់លាស់ណាយួនអត់យកស្រុកខ្មែរធ្វើខេត្តវាទេវាត្រូវការរដ្ឋាភិបាលមួយដែលមិនបង្កទំនាស់វាក៏មិនរំលោភសេដ្ឋកិច្ចកម្ពុជាខ្លាំងដែរឥឡូវហ្នឹងអានាំចាញ់នាំចូលរវាងវៀតណាមកម្ពុជាហ្នឹងវាសមាមាត្រនឹងគ្នាហើយបញ្ហាខ្មែរមិនមែនបញ្ហាយួនសៀមទេបញ្ហាខ្មែរវាចូលតុយមកចូលហើយវាចេះតែល្ងងទៅអាសញ្ញាបត្រទិញគេនោះច្រើនតែអាណាដែលមានអាស៊ូនសេរីរដ្ឋាហ៊ុនស៊ីណាតអាឆែបមកក្តីអាប្រកាសណាក៏ដោយក៏សិតតែដុកទ័រដុកស្អីបើវាអត់ចេះសោះអញ្ចឹងសិតតែដុកទ័រ my god អាស្អីអាគណៈបកស្អីណាអាពេជ្រស្រស់ណាអាពេជ្រស្រស់ក៏ដុកទ័រអាស៊ូនសេរីរដ្ឋាក៏ដុកទ័រអាប្រកាសណាក៏ដុកទ័រហើយអត់ដែលចូលសាលាសោះហើយបើមិនចឹងទៅមិនងាប់ហើយអត់មានចំណែកទេដុកទ័រអីក៏ដុកទ័រទៅប៉ុន្តែឥឡូវនេះកន្លែងឈួតរឿងសម្ដេចហៅណាំហុងនឹងរៀកនោមដាក់ខោឲ្យក៏សម្ដេចគៀតឆុតនឹងងើបតែពីកៅអីសឹងមិនរួចក៏សម្ដេចយកទៅធ្វើស្អីមិនមែនបន្ទោសតាហៅតែឈុនទេគាត់មិនមែនទេណាប៉ុន្តែហ៊ុនសែននឹងចេះតែបំពាក់ឲ្យដឹងស្អីទេថាតាហេងកំរិនគាត់លេងខ្លាឃ្លោកគាត់មិនខ្វល់អីគាត់គិតតែពីរឿងលេងខ្លាឃ្លោកសម្ដេចហេងកំរិនអានេះខ្ញុំមិនថាទេនិយាយអនសម្ដេចសំអនខ្ញុំមិនថាទេតាបាញ់គាត់គិតតែពីចាស់ទេចាស់ប្រវត្តិគាត់សម្ដេចមិនថាទេធ្វើម៉េចគ្នានេះទៅសម្ដេចទៅអាមនុស្សងាប់ហើយគាត់ឡើងសម្ដេចនឹងសម្ដេចពងក្រអីមនុស្សងាប់បាត់ហើយណាអាមនុស្សងងដាក់ខោនឹងក៏អូគ្នាមកឲ្យសម្ដេចដែរខ្ញុំជឿថាតាហៅណាំហុងតាគៀតឆុតនេះគាត់គ្មានត្រូវការសម្ដេចតែដួយស្ញាញ់អីទេគាត់មនុស្សអូហ្វុងឆនាពីដើមគាត់ធ្វើមន្ត្រីជំនាន់សែននោះគាត់ដឹងអស់ហើយគាត់មានត្រូវការអីចេះតែអូគាត់មកពាក់ឲ្យណាវេទនាណាហើយបើម្លឹងវា fake ពេកណាមិនមែននិយាយតាហុងគាត់ fake ទេតាហុងគាត់គ្មាន fake ទេតាគៀតឆុនក៏អត់មាន fake ដែរគាត់គ្មានទេខ្ញុំអត់ជឿថាគាត់ចង់បានអាស្ដេចអីគេនឹងទេប៉ុន្តែចេះតែពាក់ឲ្យគាត់អាមនុស្សអត់ចូលសាលាសោះនឹងសិទ្ធិបណ្ឌិតវាហួសវា fake ហួសបានជារិះគន់ហ្នឹងនោះអាហ្នឹងអញ្ចឹងអូខេណាអញ្ចឹងកំសាន្តឆ្លើយឲ្យរឿងម៉ូសាហ្នឹងណាអូសារូបើសិនជាចៅចូលចិត្តភ្លើបន្តិចទៀតតាដេញចាញ់ណាអូខេអូសារូ4តាដេញចាញ់ឲ្យតែមកសំខាន់តាដេញចាញ់កូនណាប្រាប់ឲ្យហើយណាអូខេរឿងដែលសួរថាសៀមវាយខ្មែរទៀតទេហ្នឹងមិនដឹងជាប្រមាណពាន់ដងទេឆ្លើយហើយអូខេអញ្ចឹងឈប់ឆ្លើយហើយរំលងចោលហើយណាកូនណាហ្សាគីពូអត់ចេះទេកូនអើយកូនឯងឲ្យពូបញ្យល់អំពីវិទ្យានុយក្លេអ៊ែរពូអត់ចេះទេណាកូនណា
ហើយកូនឯងក៏ដូចជាមិនចាំបាច់ត្រូវចេះផងកូនឯងចេះលាងពងក្រស្អាតហើយណាកូនយកលោកដៃស្ទាបពេលហ្នឹងហើយយកមកហិតបន្តិចមកប្រាប់ពូចេះលាងក្រស្អាតហើយណាបើលាងក្រស្អាតហើយរកស្អីរៀនចង់ដឹងនុយក្លេអ៊ែរហ្នឹងធ្វើអីណាប្រៀបបាននឹងសត្វឆ្កែដែលវារត់តែអាចស៊ីមិនបានហើយវាមកសួរតាថាវាមកសួរពូថាអតាជាមសពអញចង់ពាក់មកកត់មាសវាតែមានឆ្កែណាទៅពាក់មកកត់មាសកើតយើងមនុស្សខ្មែរណាទឹកដី 181,035 គីឡូម៉ែត្រកន្លះយើងមានទន្លេធំពីរទន្លេសាបនិងទន្លេមេគង្គតើយើងត្រូវការធម្មពលនុយក្លេអ៊ែរនៅលើដីយើងទេចម្លើយថាអត់ទេដីវាតូចពេកដីយើងវាតូចតែមិនមែនតូចរបៀបអ៊ីស្រាអែលទេគឺតូចដោយសារដីយើងវាត្រូវការដីធ្វើកសិកម្មអីហើយយើង power grid យើងមានវារីអគ្គិសនីច្រើនហើយអញ្ចឹងធម្មពលយើងកែច្នៃបន្តទៅទៀតតែកម្ពុជាមិនចាំបាច់មានរោងចក្រនុយក្លេអ៊ែរនៅលើទឹកដីយើងទេយើងក៏សាងធនធានមនុស្សបន្តទៅចុះវៀតណាមគេត្រូវការដោយសារដីគេវាវែងណាហើយគោលដៅរបស់គេគឺការកសាងអាវុធនុយក្លេអ៊ែរដើម្បីទប់ចិនពីខាងជើងចុះកម្ពុជាដើម្បីទប់សៀមហើយនឹងទប់យួនត្រូវការនុយក្លេអ៊ែរទេកម្ពុជាអត់ត្រូវការនុយក្លេអ៊ែរទេអញ្ចឹងក្មួយឯងចង់ចេះនុយក្លេអ៊ែរអីបើក្តរយើងលៀងវាមិនចេះផងនោះព្រោះណាយកពេលវេលារៀនវិញល្អជាងចំណែកពូនេះវាអត់ចេះមែនណាអានុយក្លេអ៊ែរហ្នឹងមិនចេះទេ I never learn so I cannot help អាហ្នឹងវាអញ្ចឹងណាហើយនឹកឃើញមិនចេះចង់នុយក្លេអ៊ែរហ្នឹងណាឧបមាថាគេមានយកក្របទូចមួយមកញាត់រន់គូតយើងឯងផ្ទុះឡាយគូតយើងដោះស្រាយមិនទាំងចាញ់ផងយើងទៅចង់ដឹងអីដូចពូអញ្ចឹងណាបើមានអ្នកណាមួយសួរថាតើពូចាប់អារម្មណ៍ពី SpaceX technology ទៅ moon ទៅអីទេតាពូនៅស្រុកអាមេរិកនេះជា general knowledge បានតែបើយកចិត្តទុកដាក់ខ្លាំងពី SpaceX mission ទៅ moon ហើយនឹង continue from moon ទៅ Mars អី no គ្រាន់តែដឹងជា general approach របស់ space development អានឹងបានតែបើហួសហ្នឹងអត់រៀនកើតទេមិនបានអត់រៀនត្រូវទុកពេលសម្រាប់រៀនមុខវិជ្ជាដែលបញ្ញាបញ្ញាសូម្បីតែរូបនៅខាងក្រោយនេះរៀនមិនទាំងអស់ផងមិនបានរៀនមិនទាំងអស់គ្រាន់តែដើមឈើហើយស្មៅនឹងរៀនមិនអស់ផងតែមានពេលឯណាទៅរៀនរឿង SpaceX និង Space Technology and Development ទៅរួចវាអត់ទៅរួចទេអញ្ចឹងក្មួយឯងក៏គ្មានត្រូវការតាក់ទងអីនឹងរឿងនុយក្លេអ៊ែរដែរណាសុវណ្ណរាជរឿនលោកតាហេតុអ្វីបានជា Four Star General ម្នាក់ក្រោកឈរឡើងនិយាយថាអាមេរិកធ្វើសង្គ្រាមដើម្បីអ៊ីស្រាអែលត្រូវគេចាត់ចេញពីកន្លែងប្រជុំខ្ញុំអត់ដឹងឧត្តមសេនីយ៍ណាទេណាខ្ញុំអត់ដឹងទេណាអត់ដឹងរឿងហ្នឹងទេណាចៅតែបើសិនជាវាកើតឡើងឧត្តមសេនីយ៍ម្នាក់កុំថាឡើយផ្កាយ4កុំថាឡើយថ្នាក់ឧត្តមសេនីយ៍ថ្នាក់ត្រឹមអនុសេនីយ៍ឯកបាននៅក្នុងអង្គជំនុំឲ្យឡើងឈរបញ្ចេញ protest opinion បានសេចក្តីថាបុគ្គលនឹងខុសវិន័យទាហានគេអត់ឲ្យធ្វើ protestation អញ្ចឹងទេមានន័យថាគេអត់ឲ្យតវ៉ាអញ្ចឹងទេពីព្រោះមុននឹងយើងរៀននៅពីឯកសណ្ឋានមនុស្សដែលចូលធ្វើកងទ័ពឬធ្វើប៉ូលីសគឺមនុស្សនឹងអត់ធ្វើបាតកម្មទេស្ដាប់ឲ្យបានណាបើខ្ញុំចូលធ្វើប៉ូលីសខ្ញុំមិនអាចធ្វើខ្លួនជាបាតកោទេនឹងត្រឹមថ្នាក់ត្រឹមប៉ូលីសបើខ្ញុំធ្វើទាហានខ្ញុំអត់ធ្វើជាបាតកោទេពីព្រោះកាលណាខ្ញុំធ្វើទាហានខ្ញុំទៅឯកសណ្ឋានហើយខ្ញុំបញ្ចេញមតិប្រឆាំងដោយគេហៅថាបាតកម្មបញ្ចេញមតិប្រឆាំងអានឹងតកតងនឹងច្បាប់មួយគេហៅ mutiny គឺបះបោរច្បាប់ទាហានគេចាប់ដាក់គុកដល់បានទេដូច្នេះបើសិនណាជាមានឧត្តមសេនីយ៍ណាម្នាក់កុំថាឧត្តមសេនីយ៍ត្រឹមអនុសេនីយ៍ឯកបើធ្វើដូច្នេះគេត្រូវនាំចេញហើយគេកាត់ទោសពីព្រោះយើងមិនមែនជាប្រជាជនធម្មតាដែលអាច voice a protest station របស់យើងនៅក្នុងចំណោមគេប្រជុំនិយាយគ្នាទេដល់បានទេចាចង់ផ្កាយ4ក៏ដោយផ្កាយប្រមាណក៏ដោយតែសាក់3ក៏គេចាប់កាត់ទោសដែរពីព្រោះយើងទៅឯកសណ្ឋាននៅពេលយើងចូល NCO school គេហៅ Non Commissioned Officer School គេបង្រៀនយើងច្បាប់ទាហានអូខេ scientist ក៏ដូចគ្នាអ្នកវិទ្យាសាស្ត្រដូចគ្នាអត់មាន protestation បានទេឧទាហរណ៍តែយើងជា scientist មួយចាត់តែយើងក្រោកចូលឡើងនិយាយថាធ្វើអញ្ចឹងអត់ត្រូវទេងាប់មនុស្សអីចឹងឬក៏មិនបានបង្កើតនេះបង្កើតនោះទៅបល័យលោកអីយើងតវ៉ាអញ្ចឹងអត់បានទេគេមិនត្រឹមតែបណ្ដាញយើងចោលទេគេកាត់ទោសយើងខុសវិន័យវាខុស occupational rule and regulation របស់យើងជាអ្នកវិទ្យាសាស្ត្រយើងអត់ទេគេចាប់ដាក់គុកពីព្រោះយើងមិនមែនជន civil ទេ you are no longer a civilian or a citizen you belong to your occupational profession and you must have your rule you are binded to obey the rule
កូនខ្ញុំធ្វើការសិតតែចុះហត្ថលេខាណាការងារមួយថ្នាក់វាចុះហត្ថលេខាមួយថ្នាក់វាទៅធ្វើកិច្ចការទៀតចុះហត្ថលេខាខ្ញុំក៏ធ្លាប់ចុះហត្ថលេខាការងារដែរការងារខ្លះមុននឹងទៅធ្វើការទៅចុះហត្ថលេខាក្នុងកិច្ចសន្យាថាការងារហ្នឹងមិនជជែកអញ្ចឹងហើយបានប្រពន្ធខ្ញុំអីជួនកាលសន្ទនាជាមួយកូនខ្ញុំប្រាប់ថាកុំនិយាយកូនប្រពន្ធខ្ញុំហ្នឹងគាត់ចង់ដឹងថាអត់ទេកុំសួរព្រោះជាកិច្ចការតែគេមាន confidentiality របស់គេតែខ្មែរយើងអត់មានពាក្យប្រែទេប្រែបានថាជាការរក្សាការសម្ងាត់របស់គេអញ្ចឹងឧត្តមសេនីយ៍ផ្កាយ4ហ្នឹងខុសធ្ងន់ណាស់បើក្រោកឈរអញ្ចឹងខុសធ្ងន់ណាស់កូនណាគេត្រូវខួតមកចុះបើតាមច្បាប់ទាហានផ្កាយ4បកសាក់មកគេឲ្យចូលគេបង្ខំឲ្យចូលនិវត្តន៍ពាក់តែផ្កាយ3ឬផ្កាយ2ទេព្រោះច្បាប់គេចឹងណាមិនដូចយើងគិតទេណាកូនពាក់ឯកសណ្ឋានមិនចេះតែពាក់ទេណាពូយល់មិនដែររដ្ឋាភិបាលរៀបចំកម្មវិធីផ្លេចមើលជនភៀសខ្លួនចាត់អត់ទេពេលបនពេលទៀនមកដល់ហើយគេអត់មានផ្លេចទេការដែលយើងនិយាយនោះក៏និយាយទេកូនណាគេមានកម្មវិធីគេតែប៉ុណ្្នឹងអញ្ចឹងដល់ខែបនខែអីគេត្រូវធ្វើបនទៅទៀនអានឹងខ្ញុំមិនមែនការពាររដ្ឋាភិបាលទេប៉ុន្តែខ្ញុំក៏អត់រិះគន់គេដែរអត់រិះគន់ទេយើងទៀមទេឲ្យគេយកចិត្តទុកដាក់យើងដល់ណាទៀតគេមានប៉ុណ្្នឹងគេចែកសពុតកៅស៊ូឲ្យគេឲ្យយើងនៅអញ្ចឹងណាហើយដូចខ្ញុំនិយាយអញ្ចឹងបើសិនជាចង់ដោះស្រាយមានរកដីឲ្យនៅរកផ្ទះឲ្យនៅតែប៉ុណ្ណឹងណាអញ្ចឹងអ្វីដែលកូនឯងនិយាយហ្នឹងវាកូនឯងនិយាយលើហើយកូនឯងនិយាយហ្នឹងនិយាយលើខែបនទៀនគេត្រូវតែនេះអាហ្នឹងអញ្ចឹងកាត្រិនលោកតានៅ USA ម៉ោងប្រហែលឈប់សួរទៅចាថ្ងៃតាអត់ចូលចិត្តឲ្យសួរបាយឲ្យនៅម៉ោងប្រហែលអីទេព្រោះរបស់ហ្នឹងចាឯងដឹងហើយចាឯងមានទូរស័ព្ទចាឯងបើកឃើញតែចាណា So do you think there will be the end time no I don't have time to learn about that and I don't want to know you know I'm a cancer patient I can die anytime so I just don't look at my end I wake up every morning I try to work hard I study I share knowledge but I don't think about my death I don't put stress on myself តាកើតហារីមិនដឹងងាប់អង្កលហើយចង់មិនក៏មិនគិតពិភពលោកទៅចាប់អង្កលតាងើបពីដីដោះថ្មិញលុបមុខហើយឲ្យបាយឆាយលៀងដោះសពសារពើរៀនសូត្រធ្វើ show ចែកចាយចំណេះដឹងហើយចៅឯងក្មេងក្តោមិនតាន់កលឹកត្រឹមត្រូវផងស្អី end time អីភ្លើទេមកពីចេះតែភ្លើចឹងហើយបានរស់ក្រោមហ៊ុនសែនហ្នឹងមិនក៏មិនងើបពីដីឡើងថាចំបាតជើងហ៊ុនសែនប្រឡាក់អាចស្អុយអញធ្វើម៉េចឈប់នៅក្រោមបាតជើងគាត់រកវិធីណាបបួលគាត់ឲ្យដកជើងសំអុយគាត់ប្រឡាក់អាចឆ្កែនឹងចាញ់ពីក្បាលអញអត់គិតទេតាមិនដែរ end time អញកណ្ដួយអីបើបាតជើងជិះជាន់នៅពីលើក្បាលមិនឲ្យមានសិទ្ធិសេរីភាពទ្រព្យសម្បត្តិប្រទេសជាតិគេយកអស់នេះមិនគិតទេគិតពីរឿងអីណាពិភពលោកនឹងត្រូវវិនាសដោយសារអេលៀនចុះពីឋានណាមកកំតិចអីចេះតែភ្លើចឹងមួយថ្ងៃតាធ្វើ show ប្រាប់ថាឲ្យគិតនឹងកាពះនេះសិនណាអត់គិតទេ so end time អញនេះកើតមហារីកអញមិនដែលបានគិតផងកុំឲ្យវា stress បើអញនឹងកើតមហារីក20ដងងាប់កាលនេះដូចជាឈឺតានេះដូចជាឈឺតានេះដូចដកថាមករួចដូចឈឺក្បាលចិត្តងាប់ហើយអញ stress ងាប់អញមកធ្វើអីកើតអាចៅចុះហែងនឹងមិនទាន់ទាំងដោះមកមីពេញផងស្អី end time អីសំតែអញជេរមែនណាអញឲ្យគិតនឹងកាពះគិតរឿងរៀនសូត្រចេះដឹងនេះអត់គិតទេមកសួរអញពេលណាពិភពលោកវិនាសมันពិបាកទេផ្លូវបំពេញផ្លូវបាត់ដំបងផ្លូវឡានហ្នឹងចុះឲ្យឡានកិនទៅបើចង់វិនាសឆាប់អត់គិតសួរតារឿងភ្លើឃើញទេតាស្រាយចំណងឯងហ្នឹងជាស្អីណាចេះអង់គ្លេសស្រួលទេប៉ុន្តែអត់ឆ្លាតសោះសួរតារឿងភ្លើហ្នឹងមិនក៏មិនសួរថាតាខ្ញុំចេះអង់គ្លេសគិតរៀនអីទៀតដើម្បីរលុយបានចាយតាខ្ញុំត្រូវយកចិត្តទុកដាក់រកព័ត៌មានអីដើម្បីរកការងារធ្វើតាខ្ញុំចង់ដាំដំណាំហើយចេះអង់គ្លេសហើយបូកនឹងភាសាអីទៀតខ្ញុំដើម្បីខ្ញុំចេះដាំដំណាំមិនគិតរឿងហ្នឹងគិតឯណាតែថ្ងៃណាភពលោកអលាយចង់អលាយឆាប់នៅចិត្តក្បាលមួយចានណានៅចិត្តក្បាលមួយចានដាក់លឺសូតទាំងណាมันគិតអារឿងនេះទៅសួរតារបស់អត់បានកើតនាំប្របាក់តាអញជេណាខកខានអត់អីទេមើលបានតាណាជំរាបសួរលោកពូបើត្រាំអ៊ីស្រាអែលបោកអត់ទេចាត់ត្រាយឿនគេអត់បានបោកអ្នកណាទេគេមានកិច្ចការរបស់គេអ្វីដែលយើងគួរយល់ដឹងហ្នឹងយើងនឹងវាប៉ះពាល់ជីវិតយើងដោយសារតែកិច្ចការគេ
ដោយខ្ញុំនៅអាមេរិកអញ្ចឹងលុយពន្ធដារខ្ញុំត្រូវគេយកទៅចាយហើយបើនៅស្រុកខ្មែរថ្លៃសាំងវាឡើងថ្លៃគេអត់បានបោកយើងទេជាកិច្ចការរបស់គេហើយយើងមានសិទ្ធិក្នុងការស្វែងយល់តែប៉ុណ្្នឹងទេណារកតែ oil refinery មួយមិនទាន់បានផងវុទ្ធីឲ្យតែមានរោងចក្រចម្រាញ់ឯណាបើអត់មានដងប្រេងលំបល់យកចម្រាញ់អីចម្រាញ់ទឹកពងតរោងចក្រ refinery ហ្មងបើកម្ពុជាអត់មានដងប្រេងតែចម្រាញ់ទឹកស្អុយនៅពេញអញណាធ្វើតែជឿចាក់ថ្មិញលក់ហ្នឹងមិនទាន់ធ្វើបានផងណាលោកអ៊ំលើគេនិយាយថាព័ត៌មានមនុស្សយើងម្នាក់នៅក្នុងសហគមន៍លោកបើអាមេរិកដឹងគ្មាននរណាម្នាក់កិច្ចរួចទេបានន័យថាអាមេរិកមានតែអត់ទេកូនអត់ទេបើមិនជឿទេទៅសេសបត់ទៅសួរដូណាល់ត្រាំណាថាអាចខ្ញុំស្អុយកម្រិតប្រមាណអាត្រាំថាអញអត់ដឹងទេអាចឯងជុះបើមិនជឿទេសួរត្រាំថាលោកភារដៃពងតខ្ញុំបណ្ដាប្រមាណសង់ទីម៉ែត្រត្រាំប្រាប់ថាភ្លើទេមកសួរអញខ្ញុំឮសូវគេប្រាប់ថាស្អីក៏អាមេរិកដឹងដែរអត់ទេឈប់ជឿការភូតកុហកទៅវាគ្មានអ្នកណាដឹងទាំងអស់ទេអូខេណាឆាតលោកតាគិតថាក្រោមការដឹកនាំហ៊ុនម៉ាណែតអាចធ្វើឲ្យខ្មែររួមគ្នាអត់ដឹងរយៈកាលកន្លងមកវាអត់ឃើញទៅរួចហើយទៅមុខក៏អត់ទាន់ដឹងទេរយៈកាលកន្លងមកហ៊ុនម៉ាណែតឡើងធ្វើនាយករដ្ឋមន្ត្រីអត់មានបានចាញ់ជាស្អីទេដោយសារពុកគាត់លោកដៃច្រើនពេកណាសៀក VP តើសង្គ្រាមអ៊ៃរ៉ាន់ជាការរៀបចំរបស់ច្បាយឬយ៉ាងណានេះគឺជាការគិតទៅថ្ងៃក្រោយទៀតឥឡូវគិតអត់ទាន់ឃើញ VP អត់ទាន់ឃើញតាមដានអត់ទាន់ឃើញគ្រាន់តែដឹងថាសង្គ្រាមហ្នឹងវាមានមនុស្សពីរនាក់ដែលដឹកនាំសង្គ្រាមហ្នឹងគឺលោកតាត្រាំហើយនឹងលោកតាប៊ិនយ៉ាមិនណាតាន់យ៉ាហ៊ូនឹងដឹងតែប៉ុណ្ណឹងណាឈឿង SK បច្ចុប្បន្នភាពលោកហ៊ុនសែនមានស្នៀតដើម្បីទប់ទល់ថៃទៀតដែរឬទេចម្លើយគឺអត់ដឹងទេអត់ដឹងថាគាត់មានស្នៀតអីទេណាបាទអត់ដឹង Cambodia កាលខ្ញុំនៅរៀននាយកសាលាគាត់ថាលោកតាជួនមុំជាបណ្ឌិតអាតូមិកទសវត្ស60កាលប្រហែលឆ្នាំមុនឃើញគេផ្សាយថាលោកគៀតឈុនជាបណ្ឌិតអាតូមិកដែរតែខ្មែរគ្មានរោងចក្រនុយក្លេអ៊ែរផងអាជួនមុំតាំងពីវារៀនចប់មកខ្ញុំវាមានអីតាក់ទងនឹងអាតូមិកប៉ុន្តែឲ្យវាជាបណ្ឌិតធម្មពលអាតូមិកអីឲ្យវាចំសំសួរនេះខ្ញុំមិនច្បាស់ទេប៉ុន្តែតាំងពីអាជួនមុំវាចប់មកអាបកាច់នឹងអត់ដែលធ្វើការខាងហ្នឹងទេអញ្ចឹងបើយោងទៅតាមតាំងពីវាចេញពីសាលារហូតដល់វាងាប់ទៅវិញអាបកាច់ហ្នឹងអត់មានចេះអីទេខ្ញុំឃើញហើយគេផ្សាយមានសភៅគេព្រឹទ្ធេចាអីអាចង្រៃមួយនេះគឺជាមនុស្សម្នាក់ដែលកើតមកចង្រៃផែនដីខ្មែរឲ្យវាយួនម៉ែវាខ្មែរណាតែវាកើតមកវាអត់ដែលបានធ្វើការងារអីនៅក្នុងក្រសួងណាមួយឲ្យវាត្រឹមត្រូវវាអត់បានធ្វើគ្រូបង្រៀនសាស្ត្រាចារ្យអីត្រឹមត្រូវទេក្រៅពីវាធ្វើខ្មែរក្រហមជីវិតអបកាច់ហ្នឹងដូចសម្រាមគេបោះចោលចឹងទោះបីពូជម្បោវាខំប្រឹងទៅសរសេរសភៅដាក់រូបវាអីវាព្រឹទ្ធេចាអីក៏អត់មានប្រយោជន៍ដែរអាហ្នឹងរឿងអាជួនមុំរឿងតាគៀតឆុនគាត់ដូចជាគ្មាន doctorate ឬក៏ PhD ខាង atomic ទេគាត់អត់មានបណ្ឌិតទេខាងហ្នឹងដូចជាគ្មានទេគាត់មានសញ្ញាបត្រតាក់ទងនឹងកិច្ចការហ្នឹងខ្លះតែតាគៀតឆុននេះគាត់បានធ្វើរដ្ឋមន្ត្រីតាំងពីសម័យស្ដេចសីហនុរហូតដល់សម័យសប្តាហ៍នេះគាត់ធ្វើតាគៀតឆុនគាត់ធ្វើកិច្ចការច្រើនគាត់មិនចោលមកសៀតដូចអាជួនមុំទេតាគៀតឆុននេះណាហើយការរៀនហ្នឹងតាគៀតឆុនគាត់រៀនប៉កែបើតាមខ្ញុំចាំមិនភ្លេចគាត់ជាសកលវិទ្យាធិការតកែវកំពតផងអាសាលាហ្នឹងឥឡូវគេវាយចោលនៅសល់តាស្លាកទេតាគៀតឆុននេះគាត់ធ្វើការច្រើនកន្លែងដែលកិច្ចការគាត់ធ្វើនឹងរដ្ឋមន្ត្រីច្រើនយ៉ាងប៉ុន្តែខ្ញុំចាំថាគាត់ធ្វើរដ្ឋមន្ត្រីឧស្សាហកម្មផងដែរហើយនៅពេលដែលគាត់កាន់កិច្ចការសេដ្ឋកិច្ចជាតិក៏គាត់ធ្វើការបានអញ្ចឹងតាគៀតឆុននេះរឿងតាក់ទងនឹងអាតូមិកនុយក្លេអ៊ែរគាត់មិនដែលធ្វើទេប៉ុន្តែគាត់ធ្លាប់ធ្វើជារដ្ឋមន្ត្រីក្រសួងឧស្សាហកម្មគាត់ធ្លាប់ធ្វើជាមន្ត្រីក្រសួងសេដ្ឋកិច្ចហិរញ្ញវត្ថុហើយគាត់មានកិច្ចការនៅក្នុងក្រសួងជារដ្ឋមន្ត្រីនេះច្រើនដងណាអញ្ចឹងជីវិតតាគៀតឆុននេះវាមានប្រយោជន៍គាត់ធ្វើការណាបាទចំណែកអាជួនមុំនេះអានោះអន់ជាងกระดาษទៀតណាតែបើនិយាយពីខ្មែរដែលជាប់សញ្ញាបត្រ Engineer Atomic ណាវិស្វករខាងនុយក្លេអ៊ែរហ្នឹង
ឲ្យវាចំដូចជាគ្មានទេហើយបើអាជួនមុំវាមានក៏វាមិនដែលធ្វើការនឹងដែរដែលសោះកាលវាទៅរៀននៅស្រុកបារាំងក៏វាមិនដែលធ្វើការដល់វាមកវិញក៏វាមិនដែលធ្វើការអត់មានទេអត់មានណាអត់មានទេហើយចុះបើទៅថ្ងៃមុខយើងចង់មាន nuclear engineer យើងមាន nuclear scientist អត់ពិបាកទេក្មេងខ្មែរយើងរៀនបានសប្តាហ៍ដូចជាមានខ្មែរខ្លះរៀនខាង atomic រៀនខាង nuclear tech មានហើយអញ្ចឹងមិនចាំបាច់និយាយពីអាជួនមុំទេមិនស្មើកណ្ដាស់ប្រគុណទេឲ្យម៉ែវាពូជបោត្រឹមត្រូវប៉ុន្តែវាកើតមកអត់ស្មើកណ្ដាស់ប្រគុណទេអត់ស្មើកណ្ដាស់ប្រគុណទេអាជួនមុំអាជួនជឿនអីនឹងអត់ស្មើកណ្ដាស់ប្រគុណទេនេះខ្ញុំនិយាយត្រង់ឲ្យស្ដាប់កុំលើកវាយកមកធ្វើព្រឹត្តិការណ៍អីអត់មានទេអត់ស្មើកណ្ដាស់ប្រគុណទេណានឹងអញ្ចឹងណាបងណាអូខេអញ្ចឹងវិលណាវិលមកវិញណាវិលមកជួបប្រិមិត្តវិញ3 ទៅ 5 នាទីទៀតជម្រាបលា